ចាសសូមគោរពនឹងជម្រាបសួរប្រិមត្តគ្រូទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍មកកាន់ការជំជូនព័ត៌មានកំសាន្តរីនេះរបស់ទ្រឹទ្ធវិទ្យាដែលនេះខ្ញុំអនាតៃតលើកយកមកជម្រាបជូនតេតតងទៅនឹងសិល្បករសិល្បការីល្បីៗទាំងក្នុងនិងក្រៅប្រទេសរួមជាមួយនឹងខ្សែភាពយន្តហូលីវូដល្បីៗបទចម្រៀងដែលជាប់នៅក្នុងត្រាងប៊ីលបតដែលទាំងអស់នេះគឺមាននៅក្នុងកម្មវិធី E News ប្រិមត្តគ្រូទាំងអស់នេះជួនជាទីគោរពនឹងជាទីមេត្រីនៅក្នុងថ្ងៃនេះពីកម្មវិធីកំសាន្តរបស់យើងក៏មានព័ត៌មានដែលទាក់ទងទៅនឹងព្រឹត្តិការណ៍នៃការប្រកួតកម្មវិធី Miss Grand Cambodia ឆ្នាំ 2020 ដែលទស្សនិកជនមួយចំនួនក៏បានដឹងជាមួយនឹងលទ្ធផលនៃការប្រកួតរបស់កម្មវិធី Miss Grand Cambodia ដែលសម្រាប់ជ័យលីភីនៃអ្នកដឹកនាំមកកតគឺបានទៅលើបេក្ខនារីកញ្ញាសេងរដ្ឋាដែលជាបេក្ខនារីតំណាងខេត្តកំពង់ធំហើយក្នុងផងដែរឃើញថាសម្រាប់ពុកម៉ែបងប្អូនប្រជាពលរដ្ឋជាពិសេសទៀតនោះគឺអ្នកលេងបណ្ដាញសង្គមតែម្ដងគឺគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការដាក់ពិន្ទុឲ្យកញ្ញាសេងរដ្ឋាជាប់ជាជ័យលីភីនៅក្នុងកម្មវិធី Miss Grand Cambodia ដោយសារតែបេក្ខនារីមួយរូបនេះគឺមានសមត្ថភាពពោពេញទៅដោយចំណេះដឹង ក៏ដូចជាការបង្ហាញនៅរូបសម្រស់ជូនទៅដល់ទស្សនិកជនជាពិសេសទីនោះគឺការបង្ហាញនៅសមត្ថភាពតាមរយៈការឆ្លើយសំណួរតែម្ដងដូច្នេះចង់ដឹងកាន់តែច្បាស់នៅទស្សនាដូចតទៅ ទស្សនិកជនជាទីមេត្រីនារីត្រីថ្ងៃទី26ខែកញ្ញាឆ្នាំ2020កន្លងទៅនៅឌីប្រីមៀមសេនធើសែនសុកជាកម្មវិធីដ៏អស្ចារ្យដែលទស្សនិកជនជាច្រើននៅទូទាំងប្រទេសបានទន្ទឹងរង់ចាំសម្រាប់បេក្ខនារីដែលគ្រងមកុដតំណែងថ្មីកញ្ញាឯកដ៏អស្ចារ្យនៃកម្ពុជា Miss Grand Cambodia ឆ្នាំ 2020 ហើយបេក្ខនារីដែលស័ក្តិសមជាម្ចាស់ជ័យលាភីបំផុតនោះគឺបានទៅលើបេក្ខនារីសេងរដ្ឋាបេក្ខនារីតំណាងខេត្តកំពង់ធំ ម្ចាស់ជ័យលីភីកញ្ញាសេរដ្ឋាមានអាយុ27ឆ្នាំកំពុងមួយម៉ែត73សង់ទីម៉ែត្រដែលកញ្ញាសេរដ្ឋាក៏ធ្លាប់បានទទួលបានជ័យលីភីបវរកញ្ញាមីសយេឡូ2018ចំណាត់ថ្នាក់លេខ1ដែលរៀបចំដោយវិជាស្ថានវណ្ដាកណេនីកាលពីឆ្នាំ2018ផងដែរដូចនេះម្ចាស់ជ័យលីភីមីសក្រេនខេមបូឌីឆ្នាំ2020គឺពិតជាស័ក្តិសមបំផុតដែលពោពេញទៅដោយភាពស្រស់ស្អាតនិងមានចំណេះដឹង គឺពិតជាស័ក្តិសមបំផុតដែលពោពេញទៅដោយភាពស្រស់ស្អាទសមត្ថភាពនិងបានបញ្ចប់ថ្នាក់បរិញ្ញាបត្រនៅវិទ្យាស្ថានវណ្ដាកណេនីផងដែរអ្វីដែលកាន់តែពិសេសនៅក្នុងកម្មវិធីជំរុញបេក្ខនារីទាំង 28នាក់ សល់ត្រឹមតែ5នាក់ចុងក្រោយសម្រាប់ការឆ្លើយសំណួរហើយម្ចាស់ជ័យលីភីកញ្ញាសេរដ្ឋាបានចាប់បានសំណួរដែលសួរថាតាំងពីប្អូនស្រីដឹងក្តីមកតើប្អូនស្រីស្អប់អ្វីជាងគេនៅក្នុងជីវិតរបស់ប្អូន បន្ទាប់មកបានស្ដាប់នៅសំណួររួចកញ្ញាសេរដ្ឋាបានឆ្លើយយ៉ាងមឹងម៉ាត់និងមានភាពជឿជាក់ដោយកញ្ញាបានឆ្លើយថាតាំងពីនាងខ្ញុំដឹងក្តីមកប្អូនស្រីគឺស្អប់អំពើហិង្សាទៅលើកុមារនិងទៅលើស្ត្រីជាងគេនៅក្នុងជីវិតរបស់ខ្ញុំមួយវិញទៀតនាងខ្ញុំស្អប់នៅភាពអសន្តិសុខនៅក្នុងសង្គមនិងសង្គ្រាមដែលបំផ្លាញគ្រប់យ៉ាងនៅក្នុងសង្គមដូចជាការអភិវឌ្ឍប្រទេសជាដើម បន្ទាប់ពីការឆ្លើយនៅសំណួរក្នុងភាពជឿជាក់នេះភ្លាមបណ្ដាឲ្យទស្សនិកជនជាច្រើនគឺស្រែកហ៊ោគាំទ្រជាខ្លាំងទៅលើបេក្ខនារីតំណាងឲ្យខេត្តកំពង់ធំនេះតែម្ដងដែលនេះគឺឆ្លុះបញ្ចាំងឲ្យឃើញថាបេក្ខនារីកញ្ញាសេរដ្ឋាគឺពិតជាស័ក្តិសមនៅក្នុងការគ្រងមកុដក្នុងកម្មវិធី Miss Grand Cambodia ហើយនឹងតំណាងឲ្យកម្ពុជាទៅប្រកួតបន្តនៅក្នុងកម្មវិធី Miss Grand International ឆ្នាំ 2020 នៅឯប្រទេស Venezuela នៅពេលខាងមុខនេះ ក្នុងនោះផងដែរបើក្រឡេកទៅចាប់អារម្មណ៍ជាមួយនឹងសិល្បករសិល្បករនីដែលអញ្ជើញទៅចូលរួមគាំទ្រនៅកម្មវិធី Miss Grand Cambodia ឆ្នាំ 2020 ពួកគាត់បានលើកឡើងទាក់ទងទៅនឹងការរៀបចំនៅព្រឹត្តិការណ៍កម្មវិធីដ៏ធំដែលរៀបចំធ្វើឡើងដោយព្រឹត្តិការណ៍មហាហង្សគឺពិតជាអធិកធមនិងធំធេងដែលមិនធ្លាប់មានពីមុនមកនៅក្នុងប្រទេសកម្ពុជា ដូច្នេះចង់ដឹងកាន់តែច្បាស់នោះសូមទស្សនានៅកិច្ចសម្ភាសន៍ជាមួយនឹងសិល្បករសិល្បករនីល្បីៗជាច្រើនដែលចូលរួមនៅក្នុងកម្មវិធី Miss Grand Cambodia ឆ្នាំ 2020 នៅរាត្រីថ្ងៃទី 26 ខែកញ្ញាកន្លងទៅថ្មីៗនេះដូចតទៅ ចាចំពោះនាងខ្ញុំមានអារម្មណ៍សប្បាយរំភើបរីករាយមែនទែនពីព្រោះថាឆ្នាំនេះគឺជាឆ្នាំដែលដូចថាប្រពៃណី
យ៉ាងកក្រក់កក្រែងព្រមទាំងមានការប្រកួតខូស្ទូមហើយប៊ីគីនីនិយាយទៅហើយជាពិសេសគឺបៃខានារីពិតជាស្រស់ស្អាតនិងមានសមត្ថភាពខ្ពស់ខ្លាំងមែនទែនខ្ញុំមានចំណាប់អារម្មណ៍ថាវាពិតជាពិសេសមែនទែនព្រោះឯងមានតែលើកទី1នៃកម្មវិធីនេះគឺប្រហែលទៅធំមែនទែនហ្មងដែរមានស្រុកខ្មែរយើងហើយមួយវិញទៀតខ្ញុំចង់ជំរុញឲ្យមិត្តនារីឬក៏ដូចខ្ញុំចឹងពេលទី3តែខ្ញុំមានភាពជឿជាក់ដើម្បីប្រឡងបបកញ្ញាអញ្ចឹងនារីក៏អាចដាក់ពាក្យប្រឡងបានដូចខ្ញុំដែរអញ្ចឹងណាព្រោះវាក៏ទៅគឺអស្ចារ្យមែនទែនប្រឡងបបកញ្ញាគឺវាសំខាន់យើងមានភាពជឿជាក់អ្វីដែលសំខាន់គឺយើងមានភាពស្អាតស្អាតពីខាងក្នុងចំណែកដល់យើងគ្រប់គ្រាន់គឺយើងអាចមកចូលរួមប្រគល់នៅក្នុងកម្មវិធីនេះបានចាសម្រាប់នាងខ្ញុំគឺចង់ឲ្យមានកម្មវិធីបែបនេះជារៀងរាល់ឆ្នាំពីព្រោះថាបងប្អូនជំនាន់ក្រោយគាត់ចង់ដាក់ចូលរួមប្រគល់ហើយជាពិសេសបងប្អូន designer ក៏គាត់ចង់បង្ហាញស្នាដៃរបស់គាត់អញ្ចឹងនេះជាឱកាសមួយដែលគាត់អាចបង្ហាញស្នាដៃរបស់គាត់ទៅលើកញ្ចក់ទូទាស់ឲ្យបងប្អូនយើងយល់ដឹងពីវិស័យ fashion ក៏ដូចជាវិស័យឆ្នៃម៉ូដបានច្រើនហើយជាពិសេសអាចមានឱកាសនឹងនាំដល់បេក្ខនារីទៅប្រកួតនៅស្រុកក្រៅលើកមុខមាត់ប្រទេសជាតិផងដែរចា៎ខ្ញុំពោះអារម្មណ៍មកតលគឺមកសប្បាយចិត្តដែលបានឃើញកូនខ្មែរយើងបង្ហាញសមត្ថភាពរៀងខ្លួននៅលើឆាកហើយលើចាប់ពីនេះទៅលើឆាកអន្តរជាតិទៀតមែនទេកូនចាចាចាតែប្រកួតនៅក្រៅប្រទេសទៀតចាសប្បាយចិត្តសប្បាយចិត្តខ្លាំងហ្មងចាអ្នកម៉ាក់វិញសប្បាយចិត្តអត់អ្នកម៉ាក់ចាពិតជាសប្បាយចិត្តណាស់កូននៅពេលដែលឃើញកូនខ្មែរយើងមានការរីកចម្រើនចាហើយមានកម្មវិធីអញ្ចឹងល្អហើយម៉ាក់ក៏ចង់ឲ្យកម្មវិធីហ្នឹងមានជារៀងរាល់ឆ្នាំទៀតចាសម្រាប់ម៉ាក់វិញចាខ្ញុំដែរម៉ាក់យល់ឃើញណាស់ពួកការរៀបចំកម្មវិធីនេះល្អអត់ល្អកូនល្អខ្លាំងណាចង់និយាយថាសំណូមពរឲ្យកម្មវិធីនេះគឺមានរៀងរាល់ឆ្នាំដើម្បីឲ្យពលកខ្មែរយើងវាមានដោះដាលទៅលើឆាកអន្តរជាតិចាឲ្យគេឃើញថាខ្មែរយើងនឹងរីកចម្រើនប៉ុណ្ណាចាចាពួកម៉ាក់វិញចាចង់ឲ្យយើងមិនដែរចាចង់ឲ្យមានកម្មវិធីនេះជាបន្តទៀតដើម្បីឲ្យខ្មែរយើងនឹងមានលទ្ធភាពគាត់មកបង្ហាញសមត្ថភាពគាត់ហើយនៅលើឆាកអន្តរជាតិដែរចាជំរាបសួរចាចានាងខ្ញុំម្ដាមកតដែលគេនិយមហៅថារិទ្ធិនីសក់ធំចាចាថ្ងៃនេះចូលរួមកម្មវិធីអីដែរកម្មវិធី Miss Grand ចាមកផ្ទះមកកត់ឲ្យបងប្អូនចាមើលការតែងខ្លួនដឹងឯងចាចានិយាយលេងបងមានអារម្មណ៍ថារំភើបភ័យអស្ចារ្យចំពោះកម្មវិធីហើយនិយាយទៅសប្បាយចិត្តកម្មវិធីខ្មែរយើងអាចធ្វើបានដូចបរទេសដែរចង់និយាយអញ្ចឹងបងចា៎មានអារម្មណ៍ថារំភើបនិយាយអីអត់ចង់ចេះចង់ឲ្យកម្មវិធីនឹងធ្វើឡើងជារៀងរាល់ឆ្នាំព្រោះមើលទៅការរៀបចំតាំងពីសប្តាហ៍ទី1ទី2រហូតដល់វគ្គផ្ដាច់ព្រាត់នេះគឺគាត់ធ្វើបានល្អខ្លាំងមែនទែនចា៎ខ្ញុំសូមកោតសរសើរចា៎ចា៎សូមសំណូមពរដល់បងប្អូនទាំងអស់តួយើងធ្លាក់បរាជ័យក្នុងថ្ងៃនេះយើងដាក់ពាក្យនៅសប្តាហ៍ឆ្នាំក្រោយទៀតហើយយើងបង្រឹងសមត្ថភាពយើងកុំអាក់អន់ស្ពន់ចិត្តនិយាយទៅបរាជ័យថ្ងៃនេះជាជំហានដើរទៅថ្ងៃមុខបន្តទៀតចាហើយក៏អរគុណកម្មក្រុមហ៊ុនមហាហង្សដែលបានរៀបចំកម្មវិធី Miss Grand យ៉ាងអធិកអធមនិយាយទៅសប្បាយចិត្តក្នុងនាមយើងជាកូនខ្មែរមករោគដែលមានកម្មវិធីថាកម្មវិធីយើងកាន់តែឡើងទៅវាអត់ចោះហ่าបងចានិកជនជាទីមេត្រីក្រុមនោះក៏ចង់បង្ហាញជូនទស្សនិកជនផងដែរតាក់ទងទៅនឹងសម្រាប់ជ័យលិភីបៃករ៉ី4អ្នកផ្សេងទៀតរបស់ Miss Grand Cambodia ឆ្នាំ2020នោះក្រុមនោះមានដូចជាជ័យលិភីលេខ2បានទៅលើបៃករ៉ីលឹមសុធាវីតំណាងខេត្តប្រសិទ្ធនុអាយុ25ឆ្នាំកម្ពស់ 1.68 ជ័យលិភីលេខ3បានទៅលើបៃករ៉ីលីវជីលីតំណាងឲ្យខេត្តបន្ទាយមានជ័យអាយុ24ឆ្នាំកម្ពស់ 1.70ជ័យលិភីលេខ4បានទៅលើបៃខនារីវុទ្ធីដាវិនតំណាងឲ្យខេត្តបាត់ដំបងអាយុ24ឆ្នាំកម្ពស់ 1.75 សម្រាប់ជ័យលិភីលេខ5គឺបានទៅលើបៃខនារី
សារមចន្ទាតំណាងឲ្យប្រជាពលរដ្ឋខ្មែររស់នៅបារាំងអាយុ18ឆ្នាំកម្ពស់ 1.70 ម.បន្ថែមលើពីនេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរនឹងធ្វើការគាំទ្រថែមទៀតជូនទៅដល់ម្ចាស់ជ័យលីភីកញ្ញាសេរដ្ឋានៅក្នុងការចូលរួមប្រកួតនៅក្នុងកម្មវិធី Miss Grand International ឆ្នាំ2020នៅឯប្រទេស Venezuela យកជ័យលីភីជូនជាតិឲ្យបាននៅក្នុងនាមជារាជនីថ្មីរបស់កម្ពុជា។